រដ្ឋាភិបាលឥណ្ឌាអាចនឹងពិនិត្យឡើងវិញនៅគោលចំហររបស់ខ្លួនលើការវិនិយោគរបស់ប្រទេសចិនដើម្បីជួយក្រុមហ៊ុនពិភពលោកដែលកំពុងស្វែងរកការផ្លាស់ទីទីតាំងផលិតកម្មទៅកាន់ប្រទេសឥណ្ឌានេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ក្រុមហ៊ុនលំដាប់សកលលោកជាច្រើនកំពុងពិនិត្យមើលទៅលើយុទ្ធសាស្ត្រ China Plus One ដែលជាយុទ្ធសាស្ត្រធ្វើពិពិធកម្មវិនិយោគក្រៅពីប្រទេសចិនដើម្បីជៀសវាងការរាំងស្ទះផ្នែកខ្សែចង្វាក់ផ្គត់ផ្គង់ខណៈដែលប្រទេសចិនដែលមានសេដ្ឋកិច្ចធំទី2របស់ពិភពលោកកំពុងជួបនឹងការកើនឡើងការឆ្លងជំងឺ COVID-19 ទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ដោយដកស្រង់សេចក្តីរាយការណ៍របស់ទូរទស្សន៍ក្នុងស្រុក CNBC TV18 របស់ឥណ្ឌាថាក្រុមហ៊ុនអន្តរជាតិមានបំណងស្វែងរកការផលិតនៅក្នុងប្រទេសឥណ្ឌាប៉ុន្តែចង់បន្តការបណ្ដាក់ទុនរួមគ្នាដែលមានស្រាប់នៅប្រទេសចិនសេចក្តីរាយការណ៍ដដែលនេះបានឲ្យដឹងថាក្រុមហ៊ុន Apple ដែលផលិតទូរស័ព្ទ iPhone ចង់ឲ្យក្រុមហ៊ុន BYD របស់ប្រទេសចិនទទួលបានការអនុញ្ញាតឲ្យចុះហត្ថលេខាលើការបណ្ដាក់ទុនរួមគ្នាជាមួយក្រុមហ៊ុនឥណ្ឌាដើម្បីផ្លាស់ប្ដូរការផលិត iPad ទៅកាន់ប្រទេសឥណ្ឌាហើយរដ្ឋាភិបាលឥណ្ឌាអាចនឹងពិចារណាលើការផ្លាស់ប្ដូរនេះសេចក្តីរាយការណ៍នេះបានបន្តថារដ្ឋាភិបាលឥណ្ឌាអាចនឹងអនុញ្ញាតឲ្យមានការបណ្ដាក់ទុនរួមគ្នាជាមួយក្រុមហ៊ុនចិននៅក្នុងវិស័យដែលឥណ្ឌាមិនមានជំនាញបច្ចេកទេសប្រទេសឥណ្ឌានិងចិនបានរក្សាទំនាក់ទំនងស្ងប់ស្ងាត់បន្ទាប់ពីការប៉ះទង្គិចគ្នាតាមព្រំដែនដ៏អាក្រក់បំផុតរវាងប្រទេសជិតខាងទាំងពីរចាប់តាំងពីឆ្នាំ1962កាលពីខែមិថុនាឆ្នាំ2020បន្ទាប់ពីការប៉ះទង្គិចគ្នាឥណ្ឌាបានរារាំងក្រុមហ៊ុនចិនមិនឲ្យចូលរួមក្នុងការដេញថ្លៃនីតិរបស់រដ្ឋាភិបាលឥណ្ឌាតម្រូវឲ្យក្រុមហ៊ុនចិនដែលវិនិយោគនៅក្នុងប្រទេសឥណ្ឌាត្រូវទទួលបានការអនុម័តនីតិនិងហាមឃាត់កម្មវិធីរបស់ចិនរាប់សិបកម្មវិធីនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters